សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍ការវិលត្រឡប់មករៀនជាមួយនឹងកុំពីស្ទីមទៅលើ Python ថ្ងៃនេះយើងចូលប្រធានបទក្តៅមួយទៀតហើយគឺយើងនិយាយពី variable variable នេះជាទូទៅគេច្រើនប្រៀបធៀបវាដូចជាប្រអប់មួយដែលយើងអាចផ្ទុកស្អីនៅក្នុងនឹងបានដោយមានបិទឈ្មោះនៅពីលើនឹង yeah សម្រាប់ផ្ទុកតន័យណាយើងប្រើ variable គឺសម្រាប់ផ្ទុកតន័យណាតន័យដែលអាចជា integer ជា float ឬក៏ជា string ហើយគ្រប់ program ទាំងអស់គឺមាន variable ហ្នឹងហើយ Python ក៏ដូចគ្នាដែរយើងត្រូវការប្រើប្រាស់ variable ហ្នឹងនេះគេពន្យល់នេះ variable យើងបកប្រែជាខ្មែរគឺអញ្ញត្តិណាអញ្ញត្តិយើងធ្លាប់រៀនសម័យកាយគឺដឹងហើយពីតាំងអញ្ញត្តិ x y ពេញយកមែនតើ x y z អញ្ចឹងអញ្ញត្តិ variable គឺអនុញ្ញាតឲ្យយើងផ្ទុកនៅតន័យដោយដាក់ឈ្មោះវាណាយើងអាចប្រើប្រាស់វានៅក្នុង program យើងទាំងមូលតែម្ដងហើយរបៀបដែលយើងដាក់ឈ្មោះឲ្យរបៀបដែលយើងបង្កើត variable គឺងាយស្រួលទេនៅក្នុង Python អត់ដូចស្អីផ្សេងប្រើនេះប្រើនោះច្រើនទេគឺប្រើឈ្មោះវាមួយឈ្មោះអញ្ញត្តិហ្នឹងហើយប្រើសញ្ញាស្មាស្អីយើងដាក់មកណាឧទាហរណ៍យើងអាចមើលនៅទីនេះយើងតាំងអញ្ញត្តិ x នេះគឺស្មើនឹង7ចាំពេលយើង print x គឺ7នឹងឯងអញ្ចឹង x នេះគឺស្មើនឹង7នេះដែលយើងបានតាំងឲ្យវាអញ្ចឹង x គឺជាអញ្ញត្តិអញ្ចឹង print x គឺស្មើនឹង7បន្ទាប់មកយើងអាចយក x នឹងយកមកធ្វើប្រមាណវិធីទៀតអញ្ចឹងយើងយក x + 3 x + 3បានន័យថាយក7នេះគឺ + 3អញ្ចឹងយើង print មកគឺស្មើ10 print x គឺ7ដដាអូខេនេះគាត់បានបញ្ជាក់ថាយើងអាចកណនាទៅលើ variable ក៏ដូចជាតន័យដែរបើយើងកសាញវាទៅជា integer យើងអាចបូកជាមួយ integer យើងអាចបូកជាមួយនឹង float ប៉ុន្តែបូកជាមួយ string បាននេះអត់បានទេណាអញ្ចឹងលក្ខណៈរបស់អញ្ញត្តិគឺដូចជាមួយនឹងប្រភេទតន័យដែលវាផ្ទុកអញ្ចឹងណាគឺដូចគ្នាយើងមើលទីហោះមួយនេះយើងមានកូដយើងចំនួន2ឡាញនេះគឺ spam ស្មើនឹង h បន្ទាប់មកនេះគឺជាអញ្ញត្តិរបស់យើងហ្នឹងជា variable របស់យើងហ្នឹងគឺយើង assign វាទៅជាទៅ string អញ្ចឹងកាលណាយើង assign អញ្ញត្តិយើងទៅប្រភេទតន័យអីអញ្ញត្តិហ្នឹងគឺជាប្រភេទតន័យហ្នឹងមកណាគឺជាប្រភេទហ្នឹងអញ្ចឹងបើសិនជាយើងយកវាយកមកគុណជាមួយនឹង3បែបនេះអញ្ចឹងបានន័យថា string របស់យើងហ្នឹងត្រូវ3ដងដែរមួយនេះមែន no អានេះគាត់នឹងជាឈ្មោះអញ្ចឹងតន័យដែលនៅក្នុងហ្នឹងគឺ age នេះអញ្ចឹងបានន័យថាពេលយើងយក spam យកគុណ3គឺស្មើនឹងយក age នេះយកមកគុណនឹង3អញ្ចឹងលទ្ធផលយើងទទួលបានគឺ age នេះជាប់គ្នាចំនួន3ដងអញ្ចឹងចម្លើយដែលត្រឹមត្រូវគឺចុងក្រោយនេះគឺ age no just kidding you ya okay yo yeah.ហើយ variable គឺយើងអាចប្រើវាប្រមាណដងក៏បានដែរណាយើងអាចយក x នឹងស្មើប្រមាណហើយយើងអាច assign ក្រោយមក x ស្មើប្រមាណទៀតក៏បានដែរណាយើងអាចមើលឧទាហរណ៍នៅទីនេះយើងតាំង x ឲ្យស្មើនឹងនេះ float ណា 1.3.456 អញ្ចឹងពេលយើង print x គឺយើងទទួលបាន float ប៉ុន្តែយើងអាច assign បានតាំងវាម្ដងទៀតនេះយើងតាំងវាស្មើ float ប៉ុន្តែមកដល់កន្លែងនេះ
នៅក្នុង program ដដែលហ្នឹងយើង assign វាទៅជា this is a string យើង assign វាទៅជា string វិញអញ្ចឹងពេលយើង print មកគឺ this is a string បូកជាមួយនឹង exclamation mark សញ្ញាទៀនមួយនេះអញ្ចឹងអាច assign វាអញ្ចឹងពេលយើង print នៅខាងក្រោយនេះ x ដដែលហ្នឹងវាស្មើនឹង string នេះទៅវិញបើខាងលើខាងដើមនេះយើងតាំងវាទៅជា float ប៉ុន្តែជាទូទៅយើងអត់សូវជា switch type របស់វាអញ្ចឹងឯងដូចករណីនេះយើងដូរពីប្រភេទវាជា float មកជា string អញ្ចឹងនៅក្នុងការធ្វើនៅ program maintain គឺយើងអត់ធ្វើបែបហ្នឹងឯងបើសិនវាជា float ឬក៏ជា integer វានៅដូរដែរប៉ុន្តែដូរពីលេខមួយទៅលេខមួយទៀតណាយើងអត់ដូរលេខមកអក្សរអញ្ចឹងទេបើវាជាអក្សរនៅអក្សរអញ្ចឹងទៅឧទាហរណ៍ដូចពេលយើង log in អញ្ចឹងណាពេលយើង log in គឺមានអញ្ញត្តិមួយឈ្មោះ first name first name អញ្ចឹងបើអ្នកទី1ឈ្មោះប្រុញចូលមកគឺ first name ហ្នឹងគឺស្មើនឹងប្រុញអញ្ចឹងទៅអញ្ចឹងនៅពេលគាត់ចូលទៅប្រើក្នុង program គឺប្រុញប្រុញប្រុញហ្នឹងទៅតទៅពេលអ្នកទី2ចូលមកគាត់ដាក់ឈ្មោះប្រាអញ្ចឹងទៅឈ្មោះគាត់ប្រាអញ្ចឹងចូលមកគាត់ប្រើក្នុងហ្នឹងគឺ user first name របស់គាត់គឺប្រាច់ប្រាច់ប្រាច់ពេញ program ចឹងតែណាអូខេយើងមានសំណួរមួយទៀតដែលយើងត្រូវមើលនៅទីនេះយ៉ាគេឲ្យជ្រើសរើសក្នុងចំណោមនេះដើម្បីឲ្យ code របស់យើងនេះគឺដំណើរការបានត្រឹមត្រូវអញ្ចឹងលទ្ធផលដែលយើងចង់បានគឺ12ហើយយើង print x បូកនឹង y នេះបានយក x បូកជាមួយនឹង y x យើងមាន5នៅ y នេះអត់នឹងស្មើប្រមាណទេអញ្ចឹងយើងជ្រើសរើសយកមួយណាបើយើងយក c 7ជា string ណានេះជា string យើងយកមកដាក់អញ្ចឹងនេះជា string y នេះជា string អញ្ចឹង y string បូកជាមួយនឹង x នេះជា integer បូកគ្នាបាននេះ no yes អញ្ចឹង c នេះគឺខុស b យើងយក b ស្មើនឹង7យើងយកមកដាក់មកអញ្ចឹង y យើងស្មើ7វាមិនមែនជាវិធីដែលយើងតាំងអញ្ញាតទេអញ្ចឹងគឺអត់ត្រឹមត្រូវទេអញ្ចឹងចម្លើយចុងក្រោយគឺ a ជាចម្លើយដែលត្រឹមត្រូវអញ្ចឹងយើងដាក់មកគឺ7យើងបាន7នេះជា integer អញ្ចឹង y នេះជា integer y ជា integer ហើយ x នេះជា integer ដែរ5បូកនឹង7គឺស្មើនឹង12 Yes so easy យើងជជែកគ្នាបន្តទៀតតទៅនឹងឈ្មោះរបស់ variable ដែលយើងប្រើប្រាស់នៅក្នុង Python ឈ្មោះដែលវាអនុញ្ញាតឲ្យយើងប្រើគឺមានតែឈ្មោះដែលជាអក្សរដែលជាលេខហើយនិងជា underscore គឺសញ្ញាគូពីក្រោមនេះតិចទៀតយើងឃើញអូខេហើយបើសិនយើងប្រើខុសពី rule ហ្នឹងគឺយើងវា error ហើយមួយទៀតដែលយើងត្រូវដឹងគឺវាអត់អនុញ្ញាតឲ្យលេខនេះប្រើបានប៉ុន្តែអត់ឲ្យប្រើនៅខាងមុខទេអញ្ចឹងប្រើនៅខាងក្រោយឬកដាលឬក៏អីចឹងទៅខាងមុខគឺហាមដាច់ខាតខាងមុខអាចប្រើជា letter ឬក៏ជា underscore អូខេឥឡូវយើងមើលនេះរបៀបដែលយើងតាំង this is a normal name ស្មើនឹង7ចឹងនេះគឺជាឈ្មោះដែលយើងអាចប្រើបានអញ្ចឹងយើងអាចទៅសេអក្សរតូចឬក៏អក្សរធំក៏បានដែរហើយមាន underscore យើងអាចប្រើ underscore នេះ underscore ណា underscore yep ឬ7ប៉ុន្តែមួយនេះគឺ error ដែលថាប្រើ
លេខនៅខាងមុខមួយទី3ឬក៏លេខប្រហែលដែរគឺប្រើបានទេគឺវាចេញមកគឺ error invalid syntax syntax គឺរបៀបដែលយើងសរសេរណាគឺសរសេរអត់ត្រូវសរសេរអត់ត្រូវមកណាអូខេហើយចំណុចដែលយើងត្រូវចងចាំមួយទៀតគឺនៅក្នុង Python គឺតកតទៅនឹងការប្រើអក្សរតូចអក្សរធំគឺត្រូវប្រយ័ត្នផងដែរព្រោះអីវាស្គាល់អក្សរ L ធំហើយនឹង L តូចហ្នឹងគឺផ្សេងគ្នាអញ្ចឹងបើយើងទៅសេ last name មានអក្សរ L ធំនេះហើយអញ្ញត្តិមួយទៀត last name អក្សរតូចបែបនេះគឺវាជាអញ្ញត្តិពីរផ្សេងគ្នាណាវាម្លែងអីដូចនេះកន្លែងនេះខ្ញុំទៅសេហើយគឺ x តូចស្មើនឹង3 x ធំស្មើនឹង10អញ្ចឹងនៅក្នុង Python គឺវាជាអញ្ញត្តិពីរផ្សេងគ្នា x តូច x ធំហ្នឹងណាអញ្ចឹង x តូចគឺស្មើនឹង3 x ធំស្មើនឹង10អញ្ចឹងពេលយើងវាយ x តូចគឺវា3 x ធំគឺវា10អញ្ចឹងវាផ្សេងគ្នាណាវាផ្សេងគ្នាដូចឡើងខ្ញុំវាយ x តូចវិញគឺ3ណា x ធំគឺ10អញ្ចឹងវាផ្សេងគ្នាប្រយ័ត្នប្រយែងតទៅនឹងការទៅសេឈ្មោះអញ្ចឹងយើងត្រូវបង្កើត rule មួយឲ្យ consistent អញ្ចឹងទៅគេយើងមានសំណួរមួយនៅកន្លែងនេះគេសួរថាតើមួយណាដែលជាឈ្មោះត្រឹមត្រូវដែលយើងអាចប្រើប្រាស់នៅក្នុង Python បាន A ប្រើសតូចប៉ុន្តែយើងនៅក្នុងនេះគេឃើញមាន das សញ្ញាដកនេះយើងហៅថា das das នឹងយើងអត់មាននិយាយផងអញ្ចឹងយើងប្រើបាននេះគឺអត់បានទេប្រើបានតែ underscore អញ្ចឹងនេះយើងអក្សរធំទាំងអស់ហើយនឹងមាន underscore អញ្ចឹងអូខេហើយ yes អញ្ចឹង b នឹងគឺជាចម្លើយត្រឹមត្រូវហើយចុះ c វិញខុសស្អី c ខុសត្រង់ space នេះណា space នេះគឺ space អត់បានទេនៅក្នុងឈ្មោះមួយទៀតទៅក្នុង variable ហ្នឹងបើសិនយើងអត់បាន assign អត់បានបង្កើត variable ទេនៅពេលយើងយកវាយកមកប្រើគឺវាចេញ error ហើយហើយណែកន្លែងនេះមួយទៀតចង់បញ្ជាក់ថា variable យើងបង្កើតហើយយើងអាចប្រើ function delete នេះដើម្បី delete variable បាន yes okay យើងមាននៅទីនេះយើង assign variable យើងឈ្មោះ foo ទៅលើ string មួយអញ្ចឹងពេលយើង y foo មកគឺយើងបាន string ប៉ុន្តែពេលយើងចង់បានបាននេះបាននេះអត់បានទេព្រោះយើងអត់ទាន់ design វាទេណាហើយយើងអាចប្រើ del del foo គឺយើង delete foo នឹងចោលហើយអញ្ចឹងពេលយើង y foo មកចេញ error ទៀតហើយនេះថាយើង delete បាត់តែម្ដងពីប្រព័ន្ធរបស់យើងពីហើយខ្ញុំចង់ print y អត់មានទេនេះសារតែយើងអត់ទាន់បាន design ខ្ញុំដាក់ y ស្មើនឹង2អញ្ចឹងខ្ញុំ y មកគឺ ok ប៉ុន្តែខ្ញុំអាច delete y ខ្ញុំប្រើ y ម្ដងទៀតគឺវា error វិញនេះសារតែយើងបាន delete វាចោល ok just so easy ah huh? yeah មួយទៀតយើងក៏អាចតាំង variable ទៅលើ input របស់ user បានដែរនៅក្នុងករណីនេះយើងដាក់ foo គឺស្មើនឹង input enter number អញ្ចឹងអញ្ញត្តិរបស់យើងគឺ foo ហ្នឹងគឺ assign ទៅលេខដែល user យើងគាត់ដាក់ឲ្យគឺលេខ7អញ្ចឹងយើង print មកគឺ foo យ
ជា input នេះយើងបានស្គាល់ហើយណាពីមេរៀនមុនដែលតទៅនឹង simple input output គឺជារបៀបដែលយើងយក input ពី user របស់យើងនៅក្នុងនេះគេមានឈ្មោះមួយទៀតដាក់ឲ្យប្រភេទតន័យបែបហ្នឹង variable បែបហ្នឹងយើងហៅវាថាជា meta syntactic variable វាជាមែនតើដូចវាជា placeholder មួយមកនៅកន្លែងដែលយើងទទួលស្អីមួយដែលចេញពី user មកណាអូខេនឹងគាត់ជាឈ្មោះអត់អីទេyes so far so good okay កន្លែងនេះសំណួររបស់យើងចង់ដឹងថាតើ output របស់ code របស់យើងនេះនឹងចេញជាអីគឺគេ print spam គុណជាមួយនឹង age spam គុណមួយ age ដោយសារតែយើងអត់មានឃើញquotation mark ឬក៏យើងហៅថា double ឬក៏ single quotation mark ចឹង spam និង age នេះសុទ្ធតែជាអញ្ញាតដែរចឹងយើងមើលថាតើ spam នេះវាតាងឲ្យតិន័យអី age នេះវាតាងឲ្យតិន័យអីហើយយើងមើល spam គេតាងស្មើនឹង2 age ស្មើនឹង3កន្លែងនេះគេ delete spam ចឹង spam ស្មើ2នេះគឺបាត់ហើយហើយបន្តមកគេតាង age នេះស្មើនឹង4អញ្ចឹងពេលយើងតាងវាម្ដងទៀតបែបហ្នឹងគឺវាជំនួសវា override ទៅលើ3នេះអញ្ចឹង age នេះលែងស្មើ3ឯងគឺស្មើ4ហើយគេតាំងម្ដងទៀតទៅលើ spam ស្មើនឹង5អញ្ចឹងតន័យ maintain គឺ spam នេះគឺស្មើនឹង5 age នេះស្មើនឹង4គុណគ្នាមកស្មើប្រហែលយើងអាចប្រើកាស្យូមកគឺស្មើនឹង20 yes that's correct okay អញ្ចឹងតើតើនឹង variable វារៀងយូរដែរដោយសារវាថ្មីសម្រាប់ពួកយើងyes នៅប្រធានបទក្រោយយើងនឹងនិយាយអំពី in place operator in place operator នឹងយ៉ាងម៉េចជួបគ្នានៅវីដេអូក្រោយអរគុណ